មានរួចណែនោះដកអាប៉ាយនោះយកទៅដាក់ឯនោះតែយប់នេះរសាត់អស់ហើយនោះនោះអាប៉ាយផ្លាកដែលនោះលុយឈើណាអូយអូយយកជីមពីណាត់យកទៀតគិតចាំយកផងវាលិចទឹកអស់ហើយមើលនេះ
ញឆ្នាំដល់អត់ទូវិញលើកយកទៅដាក់នេះនោះដាក់នោះមកវិញអើនេះជ្រូលិចទឹកអស់ហើយ